Sabe o que mais é tipo hoje de droga mas até o Campuchia Kramka da Namrava da Kwang que é um pote de trau da Piaparot da Tanda Kamsa de Kek da Dóio Prapan Anukroh Puan de Prateh da Kamsat da Kamsadó Prateh Tata anda Trasad Pote de Sao Kanye da Kamui ຊ້າງໂຈສາວກະນຽດກຳມຸຍຕິດຕອນນີ້ປົວກະຈາຈາລະວຽງສະຫະພິບອໍຣົບນັງກຳປູເຈຍໃນທີ່ຂອງວິສາຍກາປີថ្ងៃສົບ 19 ខែជ័យក្តែងក្តែងហើយវាថាអាក្បត់ជាតិអាចឹងរៃអាវេរិឆានមានទីក្រុងវិចសែលក្នុងឱកាសសន្និសីទកំពូលអឺរ៉ុបអាស៊ីតានិស្រីបានមានប្រសាសន៍ថាអ្នកស្រីពុំបានលឺនៅអ្វីទៅទៅសោះដែលអាចនឹងបញ្ជាសន្តិកម្មសេដ្ឋកិច្ចដែលសហភាពអឺរ៉ុបបានគម្រាមថានឹងដាក់លើកម្ពុជានោះ ในสมัยโมเกรินีบานไพลต่อกันสนิทสัตว์กับสายมวยท่ายืมบางสิทธิศาสตร์เนี่ยปีเรนี่ได้ชมเป็นอันนี้บานท่ายืมบางชูโปรเตสดำเนินสายจมพัวไปหาหน้ามือไหลบางสิ่งใดท่าดำเนินประชีพิทักษ์อรบอาสมได้ขวางเตอรบของบ่มน้องบรรทุบรรทอยกลุ่มนี้ สหภาพยุโรปมาเลยตกหมายนุ้งบานประชัยเฮาลูกศิษย์ซ้อมสลบหมายก็บานบัญชิงกำนัดมวยบัดชั่วอำมาตย์มุกและนี้สิ่งใดดิฉันว่าสมอนุญาตอ่านมุกเซนอำมาตย์คุ้นใครพูดเบาเกอเองหลังสอยหูก็หาเกท้าไอทียูกิดกู้กำโตรกับบัชนาว โพปิพบโลกอันอินขึ้นมาเซงการประกาศเอาที่เก่าเฮียนประเด็นเรื่องนี่หลวงสาวตูงสโกแต่เปล่าเลยไปฮีดอลใต้กีไทยกับเขาเฮ้ยได้เจิงแซนเอ๋ยเบาปิงตีไอ้จะดอนมาลังเกมูนี้เคยแซนหัวปีหลวงเต่าตีจังเบาไอ้เกตตัวสโกรบบอบดัลเตอร์จะรอผงสเนียด บาชนาไคล้ายปุจจามาสิทธิ์กันช็อกกันเดียดพลอนอำนาจบาลบิ๊กบัมเปียนเฮียนประไลก็เจียสิปไตยอย่างเก่ากายฮดเชี่ยมเจียไอ้โดยใบซากกาเปียอำนาจไรกาเถาอารมณ์นี้จิตติมตรัยเงินเมื่อเต้ากลบดกลทิดาขมาอ้อเพลาหนึ่งรมดอเนตาการไปเจียมานฉับฉับนี่ไอ้เพราะเมื่อเต้าอาจังไรขวางเวียประดูประดัก ครั้งหน้าโครงการกลายเราหนึ่งอำนาจหนึ่งเรศาสิทธิ์เจเนกาเปียยุนหนึ่งบรรดาอายุนโจมออกกัมพูชีกันตะเช้าเนื้อคราธาอาควางเวปโดประดักในการกระดับอำนาจเพราะบาเวียจุลหมอกได้เรียนเราฟ้าคำทรัพย์เนื้อคราธาเวียคือเจียอุปกรณ์บาปัวกันโตกโครงการเล็ดระบะกัมพูชี สักแค่นี้อาควางเรื่องการพูดบรมท่านเราขมาและครูนามุ้ยโลบลุยเฟอร์เคียดเวียปีจังไงตัวนี้เมียนสังเกตเตถ่าเป็นนาอาควางเจงเฟอร์สันตระกระถากันดาวเวียวเกนเคยอดทำเพียงใจหาควัดควายเลือกกะตาไม่หาเธอเอ้ยคลายเอ้ยเป็นตุ้มรุยยะบ้านต้มจุเรียธา ตุ้มรุยได้จังอนุเมียนเพื่อเก็บจำบังกึ่งตึกเครื่องบ่งหาตู้และบัญชีแล้วกี่หาวท้าโดรนส์เนาะเพราะก่อนหน้าจะระดมเร็จเมียนจุ่มเนียงทางปลาโดรนส์นำไปปิดเคียดสตรูจะตีบ่มพอดคือเนี่ยบางบ่อจำบัญชีปีจุ่มง่ายเราอายหาไว้เนาะแต่ที่อาจบ่งห้องโดรนดาว ท่านเอาง่ายทวีปแอฟริกหรืออาซีแอนด์ออสเตรเลีย
ដ្រូនទីឃាទាំងអស់នោះប្រដាប់ដោយកំជួយមីស៊ីលអាចបាញ់កំទេចចំណុចស៊ីបបានប្រកបដោយប្រសិទ្ធភាពខ្ពស់ប្រកបណាស់កងអង្គភាពដ្រូនរបស់សហរដ្ឋអាមេរិកគេនឹងមកបាញ់អាខ្វាងឲ្យអស់ក្របរបស់គេនោះទេតែអាចមានខ្មែរអ្នកជាយើងណាម្នាក់ប្រើដ្រូនសម័យថ្មីដែលមានធំគម្រីងកម្លាំងដោយដ្រូនសង្គ្រាមរបស់សហរដ្ឋអាមេរិកតែតូចច្រឡឹងហើយអាចបំពាក់កំភ្លើងយន្តបាញ់ម្ដងម្ដងបានរាប់រយគ្រាប់គឺដ្រូនបែបនេះហើយដែលអាខ្វាងកំពុងតែភ័យភ័យខ្លាចសត្រូវរបស់វាដែលពួននៅឆ្ងាយ 3-4 គីឡូពីវេទិកាកណ្ដាលវាលណាមួយហើយលោបាញ់វាពីអាកាសមកលើពួកមនុស្សនៅលើបារាំងសម្រាប់ទាំងពួកអាខ្វាងទាំងពួកអាបញ្ចាស់ខ្មែរវៀតមីនខ្មែរហាណូយដូចជាអាហៅណាំហុងនីម៉ែនសំអនអាទៀបាញ់លាក់និងលាក់បឋមភារកិច្ចយោធាដែលហៅឆ្វែលទីប្រជុំនោះនោះមានតួនាទីសំខាន់ខាងបាញ់កំទេចដ្រូនទាំងឡាយនោះអលនីជាទីមេត្រីខ្ញុំមិនដឹងទេថាអ្នកណាមានផែនការប្រើដ្រូនសម្រាប់សម្លេះអាខ្វាងតែសូមគំភ្លេចថាបើអស់អាខ្វាងមួយទៅយួនវាក៏នៅមានអាខ្វាងទី2ទី3មកជំនួសទៀតបើខ្មែរយើងមិនស្រុះគ្នាទេយួនវានឹងប្រលេះខ្មែរម្ដងមួយម្ដងពីរតទៅអស់ជាមិនខានវាជារឿងគួរឲ្យបារម្ភខ្លាំងណាស់តើខ្មែរយើងណាមួយមានលទ្ធភាពនឹងតដៃជាមួយពួកអាខ្ញុំកាជាយួនទាំងនេះឥឡូវនេះពួកវាមានញញើតនឹងប្រើអាវុធគ្រប់ប្រភេទប្រឆាំងនឹងយើងហើយតើខ្មែរយើងនៅមានខែលអ្វីសម្រាប់ការពារជីវិតបានបាទថ្ងៃទី23តុល្លារក៏ខិតចូលមកជិតណាស់ទៅហើយនៅថ្ងៃនេះទី21តុល្លារ2018នេះលោកបណ្ឌិតច្បាប់ឌីការ៉េតអមដោយបញ្ញវន្តជាច្រើនរូបទៀតកំពុងតែរៀបចំសិក្ខាសាលាមួយនៅវត្តចន្ទរង្សីនាទីក្រុងប៉ារីចាប់ពីម៉ោង2រសៀលទៅស្ដីពីការរៀបចំបាតុកម្មយ៉ាងណាឲ្យមានប្រសិទ្ធភាពព្រោះនឹងមានមហាបាតុកម្មរំលឹកខួបឆ្នាំទី27នៃកិច្ចព្រមព្រៀងក្រុងប៉ារីស្ដីពីបញ្ហាកម្ពុជានៅថ្ងៃសៅរ៍ទី27តុល្លារ2018ខាងមុខនេះនាទីលានរកាដេរ៉ូចាប់ពីម៉ោង2រសៀលទៅបាទបលូននេះប្រាថ្នាចង់ជ្រាបថាតើបុព្វហេតុអ្វីខ្លះជំរុញឲ្យមានកិច្ចព្រមព្រៀងនេះកាលពី27ឆ្នាំមុនគឺនៅថ្ងៃ23តុល្លារ1991នោះតើកិច្ចព្រមព្រៀងនេះមានខ្លឹមសារយ៉ាងណាខ្លះនិងតើកិច្ចព្រមព្រៀងនេះអាចជួយអ្វីបានខ្លះដល់មាតុភូមិរបស់យើងបងប្អូនរួមជាទីគោរពរាប់អានសុខវេទនារបស់ប្រជាប្រដ្ឋខ្មែរយើងចាប់ពីបានឯករាជ្យពីបារាំងពីឆ្នាំ1953មកគួរណាស់ដែលមានដឹកនាំប្រទេសគឺសម្តេចនរោត្តមសីហនុគោរពនៅសម្ដីរបស់ព្រះអង្គដែលបានសន្យាជាមួយប្រជារាស្ត្ររបស់ព្រះអង្គថាព្រះអង្គបានជ្រើសរើសនៅមានជានយោបាយមួយសម្រាប់កម្ពុជាគឺនយោបាយអភិក្រិតមិនលំអៀងទៅខាងលោកសេរីនិងទៅខាងលោកកុម្មុយនីយើងជាប្រជាប្រដ្ឋខ្មែរទូទាំងប្រទេសមានសេចក្តីសង្ឃឹមថាសម្តេចនរោត្តមសីហនុធ្វើត្រូវហើយប្រជាប្រដ្ឋខ្មែរមួយប្រទេសហាក់ដូចជាមានសន្តិភាពនៅជុំវិញសម្តេចនរោត្តមសីហនុអ៊ីចឹងណែនតែគួរស្ដាយគឺនៅក្រៅសន្និសីទទីក្រុងបាន់ឌុងប្រទេសឥណ្ឌូនេស៊ីក្នុងឆ្នាំ1956ដោយមានការបញ្ចុះបញ្ចូលពីពួកកុម្មុយនីស្តចិនក្រហមមានជួនឡាយនិងមេនេនៃពួកកុម្មុយនីស្តយួនកាំងជើងមកសម្តេចនរោត្តមសីហនុក៏ចាប់ក្បត់និងមនសិការខ្លួនឯងគឺលែងប្រកាន់លើអភិក្រិតភាពដែលព្រះអង្គបានសន្យានិងប្រជាប្រដ្ឋខ្មែរមួយប្រទេសរបស់ព្រះអង្គតទៅទៀតហើយគឺព្រះអង្គបែរជាក្បត់ពីសន្យា
រឿងគោលនយោបាយអព្យាក្រឹតរបស់ព្រះអង្គតែម្ដងគឺព្រះអង្គបែរជាអនុញ្ញាតឲ្យទ័ពយួនជាកុងយួនកុំនេះចូលមកប្រើប្រាស់ទឹកដីកម្ពុជាដោយសេរីហើយព្រះអង្គថែមទាំងជួយដឹកស្បៀងថ្នាំពេទ្យយកទៅផ្ដល់ឲ្យកងទ័ពយួនកុំនេះដោយរលូនតែទៀតដោយបានឃើញនៅកំហុសដ៏ធំធេងនេះហើយលោកសឹងថាញ់ដែលជាអ្នកស្នេហាជាតិមួយរូបលោកបានឃើញទីគ្រោះថ្នាក់ដល់មាតុភូមិកម្ពុជានេះហើយហើយនៅក្នុងប្រទេសកម្ពុជាវិញលោកឃើញថាគ្មានណាមើលណាម្នាក់ហ៊ានចេញមុខជួយសម្ដេចនរោត្តមសីហនុដែរទើបលោកសឹងថាញ់បានសម្រេចចិត្តជាចុងក្រោយដោយសរសេរលិខិតទៅជូនលោកអ៊ូនូនាយករដ្ឋមន្ត្រីប្រទេសភូមាបន្ទាប់មកលោកបានសរសេរលិខិតសម្ងាត់ទូតថ្វាយសម្ដេចនរោត្តមសីហនុរួចមកទៀតលោកសរសេរលិខិតចំហទៅជូនសម្ដេចតៃនុតនិងលិខិតចុងបញ្ចប់គឺលិខិតចំហទៅជូនលោកលន់ណុលដើម្បីឲ្យអស់លោកទាំងអស់រួមនឹងស្ដេចសីហនុផងទម្លាក់ចោលនៅគំនិតជួយពួកយួនកុម្មុយនីសនេះដើម្បីជៀសវាងនៅមហាគ្រោះចង្រៃនៃការជួយខ្មាំងជាតិឯនេះគឺកម្ពុជានឹងបានទទួលមកវិញនៅភ្លើងសង្គ្រាមតែប៉ុណ្ណោះសូមបងប្អូនយល់ថានេះហើយជាដើមចមនៃភ្លើងសង្គ្រាមនៅមាតុភូមិយើងនេះឥឡូវនេះអ្នកផ្ដើមគំនិតខុសចំពោះប្រទេសជាតិគេក៏បានលាចាកលោកនេះទៅហើយតែគេមរណៈរបស់ស្ដេចបានធ្លាក់មកលើយើងគ្រប់គ្នាគ្មានថ្ងៃបញ្ចប់បើសិនណាប្រជាពលរដ្ឋខ្មែរនៅតែមិនហ៊ាននិយាយនៅតែនាំគ្នាខ្លាចនាំគ្នាជួយលាក់ការពិតនៃប្រវត្តិសាស្ត្រដ៏សែនជូរចត់របស់មាតុភូមិយើងនេះនោះប្រជាពលរដ្ឋខ្មែរប្រកាសជាមិនអាចរើខ្លួនរួចពីមហាគ្រោះថ្នាក់ដែលនៅពីមុខយើងបានឡើយដូចខ្ញុំបានជម្រាបខាងដើមហើយថាសម្ដេចនរោត្តមសីហនុនេះហើយដែលជាអ្នកដើរខុសដោយខ្លួនព្រះអង្គឯងទើបបង្កើតឲ្យមានជាទុក្ខវិបាករហូតមកដល់សព្វថ្ងៃនេះគេដំណែលជាទុក្ខវិបាកមកដល់សព្វថ្ងៃនេះគឺមកពីស្ដេចសីហនុយកចិត្តនេរិឆានលន់សែននៅពេលដែលបុគ្គលអត់ពូជមួយរូបនេះចាញ់ឆ្នោតនៅឆ្នាំ1993វាថាវាមិនទទួលស្គាល់លទ្ធផលនៃការបោះឆ្នោតនេះទេវាគំរាមថាវានឹងបង្កើតជាតំបន់អភិគមនៅខាងកើតត្រើយខាងលើមេគង្គហើយសម្ដេចនរោត្តមសីហនុក៏បានធ្វើការសម្រុះសម្រួលលើកនេរិឆាននេះឲ្យឡើងជានាយករដ្ឋមន្ត្រីទី2នេះជាឱកាសទុកឲ្យនេរិឆាននេះធ្វើភុះធ្វើផ្គររហូតមកដល់សប្ដាហ៍ថ្ងៃនេះបើពេលនោះសម្បងជាបើជាខ្ញុំមានទួនាទីជាសម្ដេចសៀមវិញខ្ញុំមិនអនុគ្រោះឲ្យដេរិឆានហ៊ុនសែននេះធ្វើអង្គធ្វើអត់លើអង្គការសហប្រជាជាតិឡើយសម្បងជាវិញព្រោះពេលនោះសម្ដេចនរោត្តមសីហនុមានមុខនាទីជាប្រធានក្រុមប្រឹក្សាជាតិជាន់ខ្ពស់នៃកម្ពុជាដូច្នោះប្រអងអាចបញ្ជាសូមឲ្យតបអង្គការសហប្រជាជាតិវាកំតិចពួកដេរិឆានហ៊ុនសែននៅពេលនោះទៅនោះវាចប់រឿងដេរិឆានហ៊ុនសែននេះទៅហើយហើយនៅពេលនោះតបយួនក៏មិនអាចចេញមុខមកជួយហ៊ុនសែនបានដែរនេះហើយជារឿងពិតដែលគួរឲ្យស្ដាយវត្តមានបុគ្គលហ៊ុនសែននៅលើកម្ពុជាគ្មានអ្វីដែលប្រជាប្រដ្ឋខ្មែរត្រូវស្វាគមន៍វាតតែសោះពីព្រោះវាបង្កើតតែមហន្តរាយដល់ជាតិខ្មែរនៅមេដាកម្ពុជានេះឯងអ្វីអ្វីដែលដេរិឆានហ៊ុនសែនខំអួតក្អេងក្អាងរាល់ពេលនេះវាគ្រាន់តែជាការបំពោងធ្វើឲ្យឃើញថាខ្លួនវាខ្លាំងប៉ុណ្ណោះការពិតវិស័យដូចជាអាពេញប៉ោងដែលគេបូមខ្យល់ឲ្យឡើងទៅលើមេឃហើយទីបំផុតវាត្រូវតែផ្ទុះនៅក្នុងអាកាសបែកធ្លាយខ្ទេចទីឆ្នោតដែររួចមកហើយបងប្អូន
ពិតជាបានដឹងពីអំពើពុករលួយរបស់នារីឆាហ៊ុនសែនតាមអង្គការGlobal United ដែលថាពូចម្បងត្រកូលហ៊ុនរកស៊ីផ្លូវទុច្ចរិតមានប្រាក់វល់រយពាន់លានដុល្លារនិងកាន់កាប់សេដ្ឋកិច្ចធំៗនៅក្នុងប្រទេសកម្ពុជាហើយពេលថ្មីៗនេះគេរកឃើញកូនស្រីរបស់ហ៊ុនសែនមានដាក់លុយនៅក្នុងធនាគារអាមេរិកាំង ជាង40ពលានដុល្លាររឿងលាក់លុយទុកលុយរបស់ប្រជាជនពីមិនអាចលាក់បាននោះទេរឿងនេះនឹងធ្លាយនៅថ្ងៃណាមួយមិនខានលើពេលនេះខ្ញុំគ្រាន់តែជម្រាបបងប្អូនថាគ្មានអ្វីជាអាកំបាំងទេនៅក្នុងលោកនេះទីបំផុតវានឹងធ្លាយចេញមកមិនខានឡើយពីអត្តបទមុនខ្ញុំបានបង្ហាញបងប្អូនរួចមកហើយថាដែលឆានហ៊ុនសែនជាមនុស្សក្បត់ជាតិច្បាស់ណាស់ ដោយសំអាងទៅលើឯកសារនៃគណៈកម្មាធិការព្រំដែនកម្ពុជានៅប្រទេសបារាំងសម្បងវិចារឥឡូវនេះមានបណ្ឌិតឌីការេជាប្រធានក្រោយពីលោកសៀងពេញសែអនិច្ចកម្មទៅសម្បងវិចារវិញកម្ពុជាត្រូវដេរីឆានហ៊ុនសែនកាត់ដីគោកនឹងដែនសមុទ្រហើយទៅយួនសៀមរាប់ម៉ឺនគីឡូម៉ែត្រកន្លះឥឡូវនេះ ធនធានដ៏សំខាន់របស់ខ្មែរយើងគឺប្រេងកាតដែលជាធនធានធំមហាសាលនៅក្នុងសមុទ្រខ្មែរយើងតែបើយើងទម្លាក់ដេរីឆានហ៊ុនសែនមិនបានទាន់ពេលទេមុខជានឹងធ្លាក់ទៅក្នុងដៃបីសាចិនគុំនេះនឹងយួននេះមិនខានព្រោះសាសាចិននេះយួននេះដូចបងប្អូនខ្មែរយើងដឹងខាងដើមមកហើយ វិជាពូជតែមួយទេដែលគេហៅថាពូជស៊ីណូទីបេតិនគឺមានពូជទីបេចិនយួនកូរ៉េណាមិនមានចរិតដូចជាពូជខ្មែរយើងដែលមានចរិតស្លូតបូតមានបេះដូងទូលាយនិងរាប់អានមនុស្សដូចគ្នានៅក្នុងសម័យសន្និបាតទីក្រុងបាន់ឌុងគឺចិននិងយួនរួមដៃគ្នាបោកសម្ដេចនរោត្តមសីហនុ ឥឡូវនេះគឺមានចិននិងយួនដដែលនេះមកឈ្លានពានលើខ្មែរយើងនៅក្នុងពេលថ្មីៗនេះនៅប្រទេសបារាំងសហគមន៍ខ្មែរយើងបាននាំគ្នាធ្វើបាតកម្មដ៏ធំប្រឆាំងនឹងរបបដេរីឆាហ៊ុនសែនដែលមានចិននិងយួនជួយគ្រប់គ្រងទាំងបំពានលើមនសិការរបស់ប្រជាប្រដ្ឋខ្មែរដ៏ស្រស់ស្អាតហើយកាលពីថ្ងៃទី2កញ្ញា 2018នៅទីក្រុងឡងប៊ីជនិងតំណាងបងប្អូនខ្មែរមកពីរដ្ឋនានានៅក្នុងសហរដ្ឋអាមេរិកក៏បានមកចូលរួមធ្វើមហាបាតុកម្មនៅមុខស្ថានកុងស៊ុលចិនប្រចាំទីក្រុងឡងប៊ីជមានចំនួនច្រើនរយណាស់ដែលបានរៀបចំគួរឲ្យកោតសរសើរគឺមានរបៀបរៀបចំមានសរសេរជាបដាប្រាប់ថា កម្ពុជាបង្ការរបបវិលពិឃាតជាលើកទី2នៅកម្ពុជាហើយសូមកម្ពុជាជួយដល់រដ្ឋាភិបាលនៃរាជធានីភ្នំពេញតទៅទៀតដែរតែបើប្រទេសចិននៅតែងងឹលជួយរដ្ឋាភិបាលភ្នំពេញប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសទាំងអស់នឹងនាំគ្នាធ្វើមហាបាតុកម្មនៅគ្រប់ទីកន្លែងនៃស្ថានទូតចិននៅគ្រប់ប្រទេសធ្វើឲ្យចិនដល់លើភាពអាម៉ាស់ ที่มุ่ยที่พวกโลกพิเศษนู่นที่นู่นยืนบังคืนลูกเองใช้เยี่ยงที่อนุปเทศในคณะปะสงครูชีตมันล้างทรายกากัวจิตที่จับอารมณ์นะมุ่ยที่คำสั่งคำถามบางคนที่เกี่ยวกับใครหรือร่วมเคลียร์ทัวร์ปาตกรรมประชังนันตติจันหอยบังคลั่งคล้าในเพียงขมุกนี่ ดูโทรศัพท์บาลเจนดอกใดเลยช่วยรัฐบาลเบริชานนท์แสนในกัมพูชาไปบ้านได้ครับเจนมันชกเตะเจนนั่งตัวหลังมาที่มวยสกอลรูปเหมือนกันที่เขียนชี้ทางตาวิชูขมายที่ปกลุก